ជុំមានន័យថាអឺយើងមិនណាកចៅឃើញខ្មោចទៅឯង បាទ អាចចែករំលែកបានឯង ហើយថ្ងៃមួយហ្នឹងខ្ញុំទៅផ្ទះនៅស្រុកតែដឹងពេលហ្នឹងអត់ដឹងថាប្រជុំអីក៏មិនទេតែផ្ទះហ្នឹងផ្ទះយាយខ្ញុំ អឺ តែនៅគៀនផ្ទះហ្នឹងព្រៃសុកហើយនៅកណ្ដាលផ្ទះហ្នឹងមានដើមឈើមួយធំមែនតើដើមស្វាយអាយុបងមីខ្ញុំទេនោះតែវាចាស់ហើយហើយវាមិនអីអឺខ្ញុំពេលហ្នឹងគេដាក់តុនៅជុំវិញហ្នឹងគេអង្គុយនិយាយគ្នាលេងមួយបងប្អូន អឺ ហើយដល់ពេលអីខ្ញុំហ្នឹងអត់ដឹងការដីយំកលេចទៅក្រោយហ្នឹងព្រៃស្ដុកហើយមានដើមបើទឹកដើមឈើអីក៏មានដែរពេលហ្នឹងអឺខ្ញុំអត់ដឹងមិនខ្ញុំគេដាក់ពិលនៅក្រោយខ្ញុំហ្នឹងគេមានកញ្ចក់មួយហើយគេដាក់តុនៅជាប់ជុំវិញហ្នឹងហើយនៅកន្លែងហ្នឹងគឺមានមាត់ទឹកមានស្រះ ថាអង្គុយនិយាយគ្នាលេងបងប្អូនអីចឹងខ្ញុំមិនដឹងមិនពេលហ្នឹងខ្ញុំដើរទៅយកអាពិលហ្នឹងយកទៅប្រចាំងនៅលើដើមឈើហើយឃើញមនុស្សអ្នកស្រីអត់ដឹងស្រីប្រុសនឹងអង្គុយលើដើមឈើហ្នឹងមកតែមើលអត់ច្បាស់ឯងហើយបងខ្ញុំសួរថាយប់ឯងលេងអីចឹងខ្ញុំពេលហ្នឹងខ្ញុំស្រែកខ្ញុំស្រែកថាអូណាគេនៅលើដើមឈើហ៎ហើយពេលបងថាញ៉ាលេងអីឈួតឈួតចឹងយប់អីហើយពេលអីក៏ពេលហ្នឹងឡងទៅហើយខ្មោចហ្នឹងទៀតសោះក៏វាអ្នកដាក់ថាវាតាមធ្វើបាបមកសាហាវព្រៃផ្សៃមកហ្នឹងហើយក៏ឡងមកយាយខ្ញុំមកលេងនៅពេញតុកតានៅស្រុកស្រាប់តាពេលហ្នឹងអត់ដឹងមិនដែរតាខ្ញុំនៅគេងលើកញ្ចក់ផ្ទះខ្ញុំមានកញ្ចក់ អឺ ពេលអីអឺតាខ្ញុំនៅគេងលើកញ្ចក់ស្រាប់តែគាត់ថាតេមកថាឃើញមានគ្រួសារនៅអង្គុយចង់លើធ្នើកញ្ចក់ហើយលងវត្តឡើងគាត់ក៏ដៅខ្លួនគាត់ឡើងភ័យ តាមហ្មង ហ្នឹងហើយតតាហៅលោកហៅអីមកសូត្រយំខ្មោចហ្នឹងនៅក្នុងអាដើមស្វាយដែលធំនៅចំកណ្ដាលផ្ទះហ្នឹងហើយយំហើយអាដើមស្វាយហ្នឹងនៅខ្ញុំធ្វើកញ្ចក់នៅក្រោមហ្នឹង អឺ ហើយអត់ដឹងមិនទេវាចេះតែបន្លាចប្អូនខ្ញុំអីហ្នឹង ហើយនឹង brother អញ្ចឹងដែរទៅ បាទសូម្បីបងខ្ញុំដេកដេកមានអ្នកផ្ទះក្បាលទេ ជុំសាហាវហ៎ ហ្នឹងហើយ ដល់ពេលអញ្ចឹង brother ខ្លាចឯង អត់ខ្លាចខ្ញុំស៊ាំឯង ចុះពីមុន ពីមុនអត់ខ្លាចរួមគ្រួសារខ្ញុំអត់មានអាខ្លាចខ្មោច ធម្មតា មួយជួបហ្នឹងហើយខ្ញុំកាលខ្ញុំឃើញម្នាក់អាវសអីគេនៅអីម្នាក់អាវក្រហមនៅលើដើមឈើខ្ញុំធ្វើធម្មតាខ្ញុំនៅអត់មានភ័យមានអី ហើយមានភាពអ្នកផ្ទះអត់ចា ពេលហ្នឹងនៅជុំគ្នាទាំងអស់ អឺ ពេលហ្នឹងយំតុកមូអញ្ចឹងខ្ញុំអង្គុយជុំគ្នាហើយ OK បងប្អូនអញ្ចឹងប្រហែលជាអ៊ីនធឺណិតគាត់ slow ហ្នឹងមើលទៅប្រហែលជាអ៊ីនធឺណិតគាត់ slow anyway អឺខ្ញុំជឿថាការនិយាយរបស់ពួកគាត់ស្ទើរជាការពិតមូលហេតុឲ្យតែពួកគាត់អញ្ចឹងខ្ញុំមានអារម្មណ៍ថាព្រឺក្បាលព្រឺអីទាំងនោះព្រឺពេញអ្វីដែលសំខាន់ហ្នឹងគឺឥឡូវហ្នឹងយើងកំពុងតែនៅម្នាក់ឯងទៀត Oh my God.